បានខ្លួនឯងមុនណាយើងមើលខ្ញុំបាទខ្ញុំបាទបាទខ្ញុំបាទឈ្មោះប៉ុនវណ្ណាតជានិស្សិតជានិស្សិតកលានវិទ្យាឆ្នាំទី3នៅអូខេបន្តមកទៀតនឹងខ្ញុំឈ្មោះអករនីរៀនជំនាញឆ្នាំទី3នៃស្កលឆ្លៃអន្តរជាតិខ្ញុំឈ្មោះសុងសំណែងរៀនស្ពះណាខ្ញុំរៀនជំនាញកលានវិទ្យាឆ្នាំទី3អន្តរជាតិអូខេណាស់ណាស់ស្កលឆ្លៃអន្តរជាតិជំរើសទី1របស់លោកអ្នកនិយាយមកស្កលឆ្លៃអន្តរជាតិជាជំរើសទី1របស់លោកអ្នកសកលជាឡៃអន្តរជាតិជាជំរើសទី1សម្រាប់លោកអ្នកសកលជាឡៃអន្តរជាតិជំរើសទី1សម្រាប់លោកអ្នកសកលជាឡៃអន្តរជាតិជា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 ជំរើសទី1សម្រាប់លោកអ្នក1 2 3 action សកលជាឡៃអន្តរជាតិជាជំរើសទី1សម្រាប់លោកនេះខ្ញុំស្មាននិយាយឈ្មោះលោកគ្រូ1 2 3សកលជាឡៃអន្តរជាតិជាជំរើសទី1សម្រាប់លោកនេះ1 2 3សកលជាឡៃអន្តរជាតិជាជំរើសទី1សម្រាប់លោកនេះ1 2 3សកលជាឡៃអន្តរជាតិជាជំរើសទី1សម្រាប់លោកនេះយាយខ្ញុំបាទដូចមិញហ្នឹង1 2 3ខ្ញុំបាទឈ្មោះប៉ុនបូណាតជានិស្សិតកលានវិទ្យាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអករនីរៀនឆ្មបនៅឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះសុនសំណែងជានិស្សិតឆ្មបឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំបាទឈ្មោះអេបញ្ញាជានិស្សិតកលានវិទ្យាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិសាកលវិទ្យាល័យអន្តរជាតិជាជំរើសទី1សម្រាប់លោកអ្នកសកលវិទ្យាល័យអន្តរជាតិជាជំរើសទី1សម្រាប់លោកអ្នកអូខេអញ្ចឹងទី1និយាយមិញណាខ្ញុំបានឈ្មោះជ័យជ័យមកបានចប់ដល់អូននេះចប់និយាយមិញណាបាទតា1 2 3 action ខ្ញុំបាទឈ្មោះប៉ុនបូណាតជានិស្សិតកលានវិទ្យាឆ្នាំទី3នៃសកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអករនីជានិស្សិតឆ្នាំទី3ជំនាញឆ្មបនៃសកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះសុនសុណេជានិស្សិតនិងខ្ញុំឈ្មោះសុនសុណេបាទបើទៀត1 2 3 action ខ្ញុំបាទឈ្មោះប៉ុនបណ្ណាតជានិស្សិតកលានវិទ្យាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអរនីជានិស្សិតឆ្នាំទី3ជំនាញឆ្មបនៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះសុនសុណេជានិស្សិតឆ្នាំទី3ជំនាញឆ្មបនៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំបាទឈ្មោះអ៊ីបញ្ញាសប្តាហ៍រៀនជំនាញណាស់នៃសាកលវិទ្យាល័យកលានវិទ្យាអ៊ីបញ្ញាអ៊ីបញ្ញាបាទយេរៀនជំនាញកលានឧបដ្ឋាកឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិអូខេយើងនិយាយតាមសិទ្ធិ1 2 3 4 5 action ខ្ញុំបាទឈ្មោះប៉ុនបូណាតជានិស្សិតកលានឧបដ្ឋាកឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអករនីជានិស្សិតឆ្នាំទី3ជំនាញឆ្មបនៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះសុនសណេជានិស្សិតឆ្នាំទី3រៀនជំនាញឆ្មបនៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំបាទឈ្មោះអ៊ីបញ្ញានិស្សិតឆ្នាំទី3រៀនជំនាញកលានឧបដ្ឋាកនៃសាកលវិទ្យាល័យអន្តរជាតិសាកលនៃសាកលវិទ្យាល័យអន្តរជាតិមើលញ៉ែនៃសាកលវិទ្យាល័យអន្តរជាតិអូខេតាយកណា1 2 3 4 5 action ខ្ញុំបាទឈ្មោះប៉ុនបូណាតជានិស្សិតកលានវិទ្យាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអករនីរៀនជំនាញឆ្មបនៃឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះសុនសុកណៃរៀនជំនាញឆ្មបឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំបាទឈ្មោះអ៊ីបញ្ញារៀនជំនាញកលានវិទ្យាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិសាកលវិទ្យាល័យអន្តរជាតិជាជំរើសទី1របស់លោកអ្នក1 2 3សាកលវិទ្យាល័យអន្តរជាតិជាជំរើសទី1សម្រាប់លោកអ្នកមិនអាចកាត់បានដែរកាត់បានតែលុតខ្លងហ្មងលុតខ្លងចឹងសុខចិត្តឲ្យក៏ប្រងទេហ្នឹងចឹងយល់ហើយណាបាទអូខេចាខ្ញុំ1 2 3 4 5ខ្ញុំ action ខ្ញុំបាទឈ្មោះប៉ុនបូណាតជានិស្សិតកលានឧបថានៃសាកលវិទ្យាល័យពី3មួយគូផ្លេចទី3មួយល័យអន្តរជាតិចាសតសមួយអ1 2ពួកគាត់បែរ
អញខ្ញុំញុំមានន័យថាយើងមានន័យថាបញ្ជាក់ថាយើងនឹងរៀនឆ្នាំទី3ដោយតែក្តីសង្ឃឹមជាជាក់ញុំណាបងណាបាទគូបងនេះញុំស្អាតមើលចំកាមេរ៉ាតាប់សមណាសមសិនណា6 2 3ប៊ុនណាចាប់ដើមខ្ញុំបាទជាខ្ញុំបាទឈ្មោះប៉ុនប៊ុនណាជានិស្សិតឆ្នាំទី3នៃ11ខ្ញុំបាទជាប៉ុនណាជានិស្សិតឆ្នាំទី3ជំនាញគិលានរូបដ្ឋាននៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំបាទឈ្មោះប៉ុនប៊ុនណាជានិស្សិតគិលានរូបដ្ឋានឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអករនីជាឈ្មោះជារៀនជំនាញឆ្មបរៀនជំនាញឆ្មបឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិអឺបងទៅដល់ឡើយហើយចប់បាទសាថ្មីសាថ្មីលឺអត់លោកបាទទុកទៅអត់ទៅបាទបាទបាទពេលដែលចប់ហើយយើងសកលវិទ្យាល័យអន្តរជាតិជាជំនាញទី1បាទសម្រាប់លោកនេះបាទសំពីបណ្ណាមកទៅខ្ញុំបាទឈ្មោះប៉ុនបណ្ណាជានិស្សិតគិលានុថាឆ្នាំទី3នៃសកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអករនីជានិស្សិតឆ្មបនៅឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិញឹមខ្ញុំឈ្មោះសុនសុនណេជានិស្សិតឆ្នាំទី3រៀនជំនាញឆ្មបនៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំបាទឈ្មោះអ៊ីបញ្ញាជានិស្សិតឆ្នាំទី3រៀនជំនាញគិលានុបដ្ឋាកនៃសាកលវិទ្យាល័យអន្តរជាតិសាកលនឹងហើយពេលឯងចប់ចាប់ដើមគ្នាចប់ចាប់ដើមអស់គ្នាចាប់ដើមអស់គ្នា1 2 3សាកលវិទ្យាល័យអន្តរជាតិជាជំនាញជំនាញទី1នេះស្មាគ្នា1 2 3សាកលវិទ្យាល័យអន្តរជាតិជាជំរើសទី1សម្រាប់លោកអ្នកអូខេតាប៊ុនណាឡើងវិញ1 2 3ខ្ញុំបាទឈ្មោះប៉ុនប៊ុនណាជានិស្សិតគិលានុវិទ្យាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិញញខ្ញុំឈ្មោះអករនីជានិស្សិតឆ្មបឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិញញខ្ញុំឈ្មោះសុនសុកណេងនៅខោតឡោតឯងខ្ញុំបាទឈ្មោះប៉ុនប៊ុនណាជានិស្សិតគិលានុថាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិអត់មានទូរស័ព្ទនេះជិតគ្នាពេលយើងមកអូទូរស័ព្ទហ្នឹងទូរស័ព្ទហ្នឹងក៏ចឹងបាត់ទៅតាមទៅមកអត់មានទេទូរស័ព្ទអត់ខ្ញុំមកបានទេអរជិតទៅយកអមានទៅសោះអមានទេគ្រូអូបញ្ចប់ណា1 2 3 action ញញឹមខ្ញុំបាទឈ្មោះប៉ុនប៊ុនណាជានិស្សិតគិលានុវិទ្យាឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះអករនីជានិស្សិតឆ្មបឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិនិងខ្ញុំឈ្មោះសុនសុនណេងជានិស្សិតឆ្មបឆ្នាំទី3នៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំបាទឈ្មោះអ៊ីបញ្ញាជានិស្សិតឆ្នាំទី3ផ្នែកគិលានុវិទ្យានៃសាកលវិទ្យាល័យអន្តរជាតិសាកលវិទ្យាល័យអន្តរជាតិជាជំរើសទី1សម្រាប់លោកអ្នកអូខេណាឡាអូខេមកមក
ឡើងវិញណាឡើងវិញជិតត្រូវហើយ